មហាសំណាងណាករណីឡានមួយគ្រឿងរអិលធ្លាក់ទូកចម្លងប្រេកតូចមនុស្ស5នាក់មានសវត្ថិភាពទាំងអស់ហើយម្ចាស់ឡានប្រាប់ពីមូលហេតុបែបនេះថាបងប្អូនជាទីគោរពអាននៅពេលថ្មីថ្មីនេះពាក់ព័ន្ធជាមួយនឹងរថយន្ត Mack Highlander មួយគ្រឿងបានធ្លាក់ចូលទៅក្នុងបាតទន្លេបង្កឲ្យមានករណីភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយម្នាក់ៗគិតនឹកស្មានមិនដល់ថាម្ចាស់ប្រកាសជាជួបបញ្ហាធំប៉ុន្តែជារឿងមួយល្អដែរនៅពេលដែលរថយន្តនេះមុននឹងឈានទៅដល់នៃការលិចចូលបាតទន្លេគឺត្រូវបានបញ្ជាក់ថាគឺម្ចាស់រថយន្តបានព្យាយាមស្រវេស្រវ៉ាចេញពីរថយន្តអស់បាត់ទៅហើយអញ្ចឹងលិចចូលទៅក្នុងបាតទន្លេមានតែរថយន្តតែប៉ុណ្ណោះនៅពេលដែលរថយន្តនេះគឺបានធ្លាក់ចេញពីទូកដរគឺរថយន្តនេះដោយសារតែម្ចាស់ស្ពឹកជើងចាប់ហ្វ្រាំងមិនទាន់រួចហើយក៏ធ្លាក់ចូលទៅក្នុងទន្លេនៅពេលដែលធ្លាក់ចូលទៅរថយន្តនេះមិនទាន់មានការលិចផ្លាប់ភ្លាមនៅឡើយទេដោយនៅពេលនោះគឺម្ចាស់ទាំងអស់បានស្រវេស្រវ៉ាចេញម្ដងមួយម្ដងមួយហើយចៃដន្យមានបងប្អូនខ្មែរអ៊ីស្លាមទូក2នៅក្បែរនោះបានជួយសង្គ្រោះបានទាន់ពេលវេលាដោយបោះខ្សែឲ្យពួកគាត់កាន់និងជួយសង្គ្រោះម្ដងមួយម្ដងមួយបើយោងទៅតាមការបញ្ជាក់នៅក្នុងរថយន្តនេះមានមនុស្ស5នាក់ស្រី4នាក់ប្រុស1នាក់ដែលស្ត្រីរូបនោះបានរៀបរាប់ថានៅក្នុងរថយន្តនេះគឺនៅក្នុងនោះគឺមួយគ្រួសារគាត់តែម្ដងមានស្វាមីកូនតូចម្នាក់និងកូនច្បងធំម្នាក់ដែលអង្គុយខាងមុខក្បែរតកុងព្រមទាំងម្ដាយរបស់គាត់ម្នាក់ថែមទៀតផងនៅក្នុងករណីដែលរថយន្តបើគួរធ្លាក់ចូលទៅក្នុងទឹកនេះបានបង្កឲ្យមានករណីភ្ញាក់ផ្អើលប៉ុន្តែរថយន្ត Highlander នេះរងនឹងការខូចខាតផ្នែកគ្រឿងម៉ាស៊ីនរួចហើយក៏បញ្ជូនរថយន្តនេះយកទៅធ្វើការជួចជុលនៅក្នុងការ៉ាស់នៅរាជធានីភ្នំពេញប៉ុន្តែយ៉ាងណាក៏ដោយមហាសំណាងមនុស្សបានទទួលនៅសវត្ថិភាពទាំងអស់ការពិព្រឹកមិញនេះមានករណីឡាន Highlander មួយគ្រឿងដែលរអិលធ្លាក់លើទូកចម្លងប្រែកតូចស្រុកស្អាងនៃខេត្ត Canal ទីតាំងកើតហេតុគឺនៅកំពង់ចម្លងប្រែកតូចភូមិប្រែកគួយស្រុកស្អាងនៃខេត្ត Canal វេលាម៉ោង 8:15 នាទីថ្ងៃទី15ខែសីហាឆ្នាំ2021នេះករណីរអិលធ្លាក់ឡានចេញពីទូកចម្លងប្រែកតូចនេះគឺមានមនុស្ស5នាក់ត្រូវជួយសង្គ្រោះបន្ទាន់និងមានសវត្ថិភាពទាំងអស់ថែមទាំងស្រង់បានទាំងរថយន្តមកវិញថែមទៀតផងមុននឹងឈានទៅដល់នៃការមានសវត្ថិភាពនេះបើយោងទៅតាមការបញ្ជាក់របស់ម្ចាស់រថយន្តផ្ទាល់ដោយគាត់បានបញ្ជាក់ថាគឺដំបូងឡើយប្តីរបស់គាត់មានបំណងចង់ឆ្លងចេញពីត្រៃខាងកើតមកត្រៃខាងលិចដើម្បីឆ្ពោះទៅការបងប្អូនប៉ុន្តែនៅពេលដែលឆ្លងគឺប្តីរបស់គាត់នឹងស្ពឹកជើងរួចហើយក៏ជន់ទៅជន់ហ្វ្រាំងមិនស៊ីហោះទៅមុខបាត់ទៅរួចនៅពេលដែលហោះទៅមុខបែបនេះរថយន្តមិនទាន់លិចភ្លាមនៅឡើយទេគឺនៅរសាត់អណ្ដែតរួចហើយក្រុមគ្រួសារគាត់ក៏ចាប់ផ្ដើមបើកទ្វាររថយន្តឲ្យចេញមកខាងក្រៅម្ដងមួយម្ដងមួយដោយនៅពេលនោះចៃដន្យមានទូកបងប្អូនខ្មែរអ៊ីស្លាមនៅក្បែរក្បែរនោះក៏ជួយស្រង់ពួកគាត់ម្ដងមួយម្ដងមួយនឹងមានការបោះខ្សែឲ្យតោងបោះពងឲ្យតោងរួចហើយក៏សង្គ្រោះជីវិតបានទាំងអស់គ្នាប៉ុន្តែរថយន្តលិចទៅបាត់ទន្លេជាចុងក្រោយបានរកឃើញនឹងយកស្ទូចឡើងមកលើដើម្បីយករថយន្តនេះយកទៅធ្វើការជួសជុលហើយនៅក្នុងករណីនេះផងដែរក៏ស្នើសុំបងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាករណីនេះកើតឡើងអាចបង្កហានិភ័យគ្រោះថ្នាក់ខ្លាំងណាស់ដល់អាយុជីវិតនេះសំណាងហើយគាត់ចោះតាន់បើសិនជាបើកទ្វារមិនតាន់រថយន្តកំពុងតែលុកសោអ្វីដែលបញ្ហាធំនោះគឺជីវិតពិតជាពិបាកនៅក្នុងការស្មានចាក់ជាមិនខាននៅក្នុងនេះផងដែរដូច្នេះបងប្អូនប្រជាពលរដ្ឋអ្នកបើកបររថយន្តទាំងអស់គួរតែប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីថាគ្រោះយើងមើលមិនឃើញទេដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា